ងហូសៃនេះបាទទៅពពកហៅគ្នាទេសម្រាប់ទឹកទី2អាយ៉ាហូសៃនេះបាទចូលដល់ទឹកទី1វលៀងបាទធ្វើអេក្រុនលឿនចាក់របស់ហូសៃនេះបាទដល់ស្នាមហើយយ៉ាងនោះជួយស្នាម1%ហូសៃនេះហូសៃជួយស្នាមយ៉ាងនោះបុចទប់ជើងដាំហូសៃនេះសម្រាប់ជួយចាប់ជើងជួងបាញ៉ាកណ្ដាលលោកស្រីអ្នកដែរបាទលោកញ៉ែបបាយសិនបន្តការប្រកួតជាបន្តRound 2
Lata bolnya.